ំហ្នឹងលេងចូលឆ្នាំអូនណាថ្ងៃនឹងថ្ងៃនឹងចូលឆ្នាំទៀតបងលសាចំហាយមិនអូនសុបាយទេសុបាយទេបាយងាយចេះលសាផ្ទៃក៏ហើយហ្នឹងងាយស្គួតហើយលេងចេះតាំងពីនាងអ៊ីនត្រូវឺត2នាក់ទៀតបាទអីយ៉ាមុខតែឯងនៅមានអ្នកជិះម៉ូតូដែរមិនតន់ស្ងាត់អីដាក់មកក្តាំងនេះមើលតែ50ស្បៃសិនអាឡូអាស្បៃឯងមកតែឯងតិចមានការប្រញាប់អើបានហើយយើងហើយមានការអីគេអាមនុស្សកំពុងដេកតែហៅប្រញាប់ប្រញាប់នេះមកមកលេងចូលឆ្នាំចូលឆ្នាំស្អីទៀតអ่ะចូលឆ្នាំចប់ចុងមួយខែហើយចូលឆ្នាំអីទៀតអញដឹងតែចូលឆ្នាំចប់ចុងមួយខែហើយតែអញចង់ចូលឆ្នាំទៀតមកសុវ័យទាំងអស់គ្នាអីយ៉ាគិតទៅឲ្យតែមានផ្លូវដឹងមានអ្នកជីកកាត់តាមនឹងចូលឆ្នាំចប់អត់សំខាន់ទេសំខាន់អញចង់លេងទឹកទៀតព្រោះអញនៅសល់ចំហាយអញកាត់ដោយនេះនេះចាំចាស់ទឹកដល់គេហើយកាត់ភ្លើងចាំបាញ់ដល់គេលឿនអត់ហើយលឿនអត់អូអញនិយាយចង់លៀនក្លាតអាងប់នេះដេកបាត់ហ្នឹងអូបាញ់ណាបាញ់ណាបាញ់ក្បាលឯងអីមិនឲ្យលឺអញនិយាយអត់ចុះអញលឺតើហើយចុះឲ្យលឺអញនិយាយថាម៉េចចុះអញលឺឲ្យនិយាយថាដាក់តែមួយយួរផឹក2នាក់បានហើយអានេះមិនចាំបាញ់អត់ត្រូវមែនណាអញនិយាយថាអញកាន់ដោយហើយកាន់ភ្លើងចាំបាញ់ដាក់គេបើមានគេជិះម៉ូតូមកចាំបាញ់ហ៎អញ្ចឹងហើយជុំអាស្មៃមិននៅមកអើយអើយចុះចុះចុះហើយបងម៉ៃបងថៃគេណាហេបងលេងចូលឆ្នាំអូនណាមិនស្វាយទេចូលឆ្នាំស្អីម៉ៃចូលឆ្នាំផត់ទេណាចូលឆ្នាំផត់មែនណាអូនតែពួកបងអត់តន់អស់ចំហាយអាចូលឆ្នាំគេផត់អស់ហើយបាយឆ្នាំទី2នេះឯងហ្នឹងខានតន់អស់ចំហាយហើយបាយបាយខ្ញុំសន្តឹកអស់នេះធ្វើការមិនបាច់ទៅធ្វើការទេអូនអើយនៅលេងហ្នឹងហើយបានស្វាយទាំងអស់គ្នាអត់ឲ្យខ្ញុំទៅធ្វើការម៉ៃចេញលុយបងធានាគេជំនួសខ្ញុំមែនម៉ាពួកអាឆ្កែអូនអាប់ឡោះវាជេរយើងពួកអាឆ្កែសំណាងឯអូនដែលជេរឆ្កែវាជេរពួកបងវិញក្បាលមកបោហ្មងបងអញថាវាជេរយើងអាមែនទេវាជេរឆ្កែចាក់ពីអ្នកណាមិនធ្វើស្អីវាអេមិនឃើញមកទៀតវៃមិនជីមតោកាត់នឹងច្រើនណាណាអាប់ឡោះធ្វើអីកូនអឺម៉ែហើយហើយចាស់ដាក់ផ្នែកទីអីខ្ញុំលេងចាស់ទឹកម៉ែហើយមកចាស់ទឹកស្អីទៀតចូលឆ្នាំគេចាប់យូរហើយណាលេងសោះចំហាយបន្តិចមីងអើគាត់ទៅសោះចំហាយហ្នឹងទៅការងារអត់ទៅរកធ្វើទេចិត្តដល់ថ្ងៃបងធនាគារទៀតតាំងដល់ថ្ងៃសោះផ្នែកឲ្យមួយមួយម៉ែខ្ញុំសុំលេងតែមួយថ្ងៃទៀតទេស្អែកខ្ញុំទៅធ្វើការហើយអូនណាគេតែមកចូលមេអផ្លក់អឺអាឡូមេមេខ្ញុំសុំលេងមួយថ្ងៃទៀតមកនៅសោះចំហាយអើលេងមួយចំហាយទៅចាំថ្ងៃទៅមិនមកក្បែរការថាទេអាយកូនជាងស្មីហើយអូចប់អើអមតហើយម៉ែអើយមេដកក្បាលចោលអត់ហើយអើឲ្យវាសំរឹកបនទៀនចាប់ហើយអត់កត់សវត្តរកការងាយធ្វើទេនៅឥឡូវទៅអង្គុយផឹកហើយថ្ងៃនេះហើយនៅលេងចាស់តាក់ទៀតឥឡូវមេដកក្បាលចោលដល់សំមុខគិតមិនទេយើងអាស្បៃអាការងារសំឡងឥឡូវវ៉ារើធ្វើណាមានគិតមិនទេម៉ែដើររែកចាយ
អូអាស្វាយមកអើយអូយហេតុពុកថ្ងៃនៅព្រះធ្វើស្អីគេណាបងលេងចាស់ទឹកចូលឆ្នាំអូនម៉េចអូនស្វាយចូលឆ្នាំឯពុកបងឯងខ្ញុំស្អីខាងស្អីឥឡូវឯហ្នឹងអគេចាប់អស់ហើយនៅលេងទៀតបងនៅសល់ចំហាយអញ្ចឹងមិនបងលេងទៀតហ្នឹងអូនស្វាយមើលទៅមុខពួកអូនឯងមើលទៅស្វាយទេគ្មានស្បាយស្បាយស្បាយតែឯងឡើងសាមកៅអស់លេងអត់ប្រយោជន៍មែនលេងហូររបៀបអគេចាប់អស់ហើយនៅលេងទៀតម៉ែអើមទេប្រដៃឯងមីកអូនអើយមីងបើតើវាដែរតែអានេះក្បាលរឹងបើតើមិនបានទេនាំឲ្យស្បាយខុសទៀតសង្ស័យពីណានេះមនុស្សអ៊ីនត្រូវើតហ្មងអាផ្លក់អាអញហាវមានអីទ្រពោះអត់អាចាំតិចអញទៅសួរម៉ែអញសិនម៉ែមានអីហូបឯម៉ែអើទៅមើលក្នុងផ្ទះមានអីយកហ្នឹងម៉ែវាទៅនំស្វីតអានំស្វីតហ្នឹងយកមកអីបាននំស្វីតឯហើយទៀតនេះអាស្បៃនំស្វីតរិចស្វែលនំស្វីតរិចស្វែលអីច្រើនម៉ែហើយមានមករសជាតិអូនំស្វីតរិចស្វែលមានបួនរសជាតិនេះពណ៌កាឈូកនេះគឺជារសជាតិសូកូឡារសជាតិសូកូឡាពណ៌ខៀវនេះគឺជារសជាតិទឹកដោះគោរសជាតិទឹកដោះគោពណ៌លឿងនេះគឺជារសជាតិវ៉ានីឡាចំណែកអាពណ៌បៃតងនេះគឺជារសជាតិដូងនំស្វីតរសជាតិសូកូឡានេះពិតជាឆ្ងាញ់មែនរសជាតិវ៉ានីឡានេះក៏ឆ្ងាញ់ដែររសជាតិទឹកដោះគោនេះក៏ឆ្ងាញ់ទំនារសជាតិដូងនេះវិញកាន់តែឆ្ងាញ់នឹងស្វីតទៅឆ្វែលហើយញ៉ាំជាមួយគ្រួសារក៏ស្វីតជាមួយបងប្អូនក៏ស្វីតហើយអ្នកមានគូស្វីតស្វីតញ៉ាំទៅរត់ទៅស្វីតនឹងស្វីតទៅឆ្វែលទឹកបួនរសជាតិនេះរសជាតិមួយណាក៏ឆ្ងាញ់ដែរហើយញ៉ាំអញ្ចឹងនំស្វីតមកកញ្ចប់តូចនេះមកនៅអូនឹងស្វីតទៅឆ្វែលមកកញ្ចប់តូចនេះតែ500រៀលទេហើយមានលក់គ្រប់តូបលក់ចាំភួយទាំងអស់អផ្លក់ហើយនំស្វីតយើងចំណាំមិនអីងាយស្រួលចំណាំគឺមានអសរដាក់ថាទិញឆ្វែលនៅអសរខ្មែរដាក់ថានំស្វីតនេះម៉ាសែ8ចូលឆ្នាំស្ដាយអត់ហ៊ានយកផ្សៅប៉ាត់ពងកូនគេអាដូចតែអញណានឹងអញខំឃើញផ្ពងកូនគេលេហ៊ានប៉ាត់មកចឹងឯងយកផ្សៅឬប៉ាត់អីចុះយកប៉ាត់គូតមកមិនធ្វើអត់ហ៊ានប៉ាត់មកទៅប៉ាត់គូតគេអើបើហ៊ានប៉ាត់មកផងមិនប៉ាត់គូតអូអាស្បៃក្តឹមនឹងមកអើយហើយនឹងបងមិនចេះទៅវិញខ្ញុំហ្នឹងលេងចូលឆ្នាំមកណាថ្ងៃនឹងហើយនឹងចូលឆ្នាំទៀតបងនៅសើចំហាយមិនអូនសុបាយទេសុបាយទេសុបាយឯងអញចេះឡើងសាមខ្ទេចអស់ហើយហ្នឹងថ្ងៃឈួតឯងលេងចេះតែពីរនាងអ៊ីនត្រូវឺតពីរនាងទៀតបាទអូអាមួយជីសគុំពីរមកទៀតបងកុំជាបងកុំជាបងជាទៀតម៉េចសบายទេអេបាយខ្លាំងណាអូអញថាបែកបែកមែន